ុំវិញព្រះអាទិត្យចា៎នេះគឺជាព្រះអាទិត្យនេះគឺជាផែនដីដល់ពេលហើយទៅវាផែនដីវាវិញជុំវិញព្រះផែនដីវាវិញជុំវិញព្រះអាទិត្យគឺវាគឺបែបនេះវាវិញមកខាងនេះវិញវាមានចលនាវិលបន្ត្រាស់ទៅនិចនាឡិកាហើយវាបង្កើតឲ្យមានរដូវផ្សេងផ្សេងជាច្រើនដូចជារដូវពិភាករដូវរដូវវស្សារដូវស័ករដូវនិងរដូវសេសេរដូវ